អូអ្នកខាងលើឡើងទៅលើឡើងទៅលើតែញ៉ាំមើលមួយសិនមើលមកឡើងតែញ៉ាំមើលមួយសិនមើលចឹងចការនេះតាក្រុមពួកឯងតែមួយហ្នឹងអូអញ្ចឹងមិនន័យថាមានជំនាញខ្ពស ចូលជំនាញតាមមុខទេអត់ដាក់ខ្សែក្រវ៉ាត់អូនបំតៃចឹងអត់ធំណាខ្ញុំនងគេលក់នៅក្នុងស្រុកខ្មែរមិនតៃចឹងហ្នឹងគេមិនធូរទេអត់តៃក៏ហើយហើយតៃលេខឲ្យខ្លះតិចមកអូនេះគេយកទៀងយកហ្នឹងណាឡាយចូលមកតៃលេខតាមទៅផ្លាយផ្លាយមកទៅបាទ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 មកអំសំសាទៅលើបងឯងនេះថតមកថតមួយមើលបាទនេះតែងថ្ងៃណែគឺតែងហ្នឹងតែងទៅក្រុមថាទៅក្រុមតែងថាយ៉ាងណា
ងមានថតឲ្យគេថតនោះនេះនេះដល់រងថ្ងៃទៅធ្នឹកហើយតិចយល់មកកាត់អាមរយគេចោលទុកអា2ក្រាប់3ក្រាប់អាថ្ងៃគេឲ្យតែ 15,000 ឯងតែអញ្ចឹងតែជួអត់ស្គាល់ដំបងតែខ្ញុំតែចាស់នោះដល់ដូនរបស់ទីជុំចូលគេស្នាក់ដៃណាក់ហើយដល់តែនេះមកមួយទៅនោះមួយនោះចូលស្គាល់ថ្ងៃទីបាទអាស័យវារៀនខំពេករត់ទៅទីជាងនឹងតែយ៉ាងអូននេះណោះបុកយោបុកយោថ្ងៃនេះខាងក្តាប់នេះប្រមាណ5000ដើម5000ខាងដាក់ដេដាក់ក្តាប់នេះណាអញ្ចឹងក្នុងមួយថ្ងៃ16នាក់បានផែ100ដើមក្នុងមួយដើម3000 100ដើម300,000 2លោក500ដើមស្មើ1លានជាងមកនេះ2ថ្ងៃចែកគ្នាបានម្នាក់យើងនិយាយថារួមបណ្ដៃយើងចែកគ្នាអញ្ចឹងបានម្នាក់ប្រមាណ